បាទពុកម៉ែបងប្អូនបាទមកមកគ្រឿងទៀតហើយបងប្អូនជាមួយនឹង Toyota Corolla ឆ្នាំផលិតឆ្នាំ96បងប្អូនបាទបងប្អូនឆ្នាំ96បាទខ្ញុំលក់តម្លៃបាទធូរសមរម្យទៀតហើយបាទប្រភេទឡានរៀបចំតុបតែងឲ្យស្អាតបងប្អូនបាទទិញពីអ្នកប្រើផ្ទាល់បងប្អូនបាទយកមករៀបចំលាងម៉ាស៊ីនបោកពូកប៉ូលាបាទសម្អាតសេរីឆ្នាំបាទធ្វើតេស្តម៉ាស៊ីនប្រអប់លេខជើងក្រោមមកអែមបងប្អូនអើយបាទតម្លៃសមរម្យសម្រាប់បងប្អូនអាចយកទៅជិះបានបងប្អូនណាបាទសម្រាប់ឡានមួយគ្រឿងនេះតម្លៃបាទប្រហែលនឹងម៉ូតូមួយគ្រឿងទេបងប្អូនអញ្ចឹងបងប្អូនបាទជិះលក្ខណៈគ្រួសារបាទទៅណាមកណាសុវត្ថិភាពបាទគ្នា3 4 5នាក់បាទមេឃក្តៅមេឃភ្លៀងអីគឺសុវត្ថិភាពបងប្អូនបាទសំខាន់ជាមួយនឹងប្រភេទឡានដែលអាចជិះបាទធ្វើដំណើរផ្លូវជិតផ្លូវឆ្ងាយបានបាទសុវត្ថិភាពបាទក្នុងការប្រើប្រាស់មែនតើបងប្អូនបងប្អូនមកមើលជាមួយនឹងចង្កៀងនេះបងប្អូនណាបាទចង្កៀងសិនតែបំពាក់មកជាមួយនឹងអំពូលគុជបាទហើយហើយខាងក្រោមនេះគុជប្រកបទៀតបាទសងខាងហើយប្រភេទផ្លាកលេខនេះខ្ញុំលេងប្រភេទផ្លាកលេខវែងបាទភ្នំពេញ258361បងប្អូនណាផ្លាកលេខគឺជាន់ជួរកូដថ្មីបាទហើយទឹកឆ្នាំវិញអត់មានឆ្កូតមានស្នាមទេណាបងប្អូនបាទសំរុំសម្រាប់បងប្អូនអាចយកទៅជិះបានលក្ខណៈគ្រួសារបងប្អូនណាបាទធ្វើដំណើរជិតឆ្ងាយបានសុវត្ថិភាពបាទបើបងប្អូនទិញម៉ូតូមួយគ្រឿងក៏តម្លៃជា3000ទេបងប្អូនហើយបាទហើយបើសិនជាបងប្អូនបាទជិះជាមួយនឹង Corolla មួយគ្រឿងនេះបងប្អូនណាបាទតម្លៃសំរុំមែនតើបាទអាចជិះបានគ្នាច្រើនបាទ4ទៅ5នាក់ឬក៏6នាក់បាទគូតក្រោយធំទលាយអាចដាក់ឲ្យបានផ្សេងផ្សេងបានបាទហើយកម្រិតនៃការស៊ីសាំងបងប្អូន100គីឡូតែ7លីត្រទេបងប្អូនណាបាទកម្រិតនឹងការស៊ីសាំង100គីឡូតែ7លីត្រទេបងប្អូនបាទប្រភេទឡានមានឯកសារគ្រប់នៅបងប្អូនណាបាទប្រភេទឡានមានឯកសារគ្រប់បងប្អូនបាទចេះឆ្លាញ់ពេញចិត្តមកមើលបានបងប្អូនបាទពាក់ព័ន្ធជាមួយនឹងតម្លៃច្បាស់ចរចាបានបាទតម្លៃយើងនិយាយគ្នាបាននៅបងប្អូនណាបាទតែមកអញ្ចឹងបងប្អូនបាទពេញចិត្តចាប់អារម្មណ៍ឯងអាចមកមើលដល់ឃ្លាំងមកមើលដល់ក្រាស់ផ្ទាល់បងប្អូនណាភិនភាកឡានស្អាតឡានសនំបាទឡានមានឯកសារប្រវត្តិម្ចាស់ដើមបាទហើយប្រភេទឡានស្អាតឡានអត់មានពុកឡានអត់មានច្រេះទេណាបងប្អូនណាបាទបងប្អូនបាទអញ្ចឹងទឹកឆ្នាំបងប្អូនអើយបាទរលើបរលោងតែម្ដងបងប្អូនបាទទឹកឆ្នាំរលើបរលោងបាទយ៉ាន់លេងឲ្យស្អាតបាទតម្លៃក៏ធូរថ្លៃដែរទេបងប្អូនខ្ញុំលក់តែជាង3000តិចតួចទេបងប្អូនណាបាទខ្ញុំលក់តែជាង3000តិចតួចទេបាទសំខាន់យើងនិយាយគ្នាបានចរចាគ្នាបានណាបងប្អូនណាបាទពេញចិត្តអាចមកមើលដល់ឃ្លាំងមកមើលដល់ក្រាស់ផ្ទាល់ហើយបើសិនជាបងប្អូនបាទរវល់បាទมันមានពេលអញ្ជើញមកមើលឡានអាចចរចាតម្លៃបងប្អូនណាបាទបងប្អូនបាទរវល់มันមានពេលអញ្ជើញមកមើលឡានបងប្អូនណាអាចចរចាតម្លៃកក់លុយបាទឃ្លាំងមានសេវាយកជូនដល់ផ្ទះបាទយកជូនដល់ទីតាំងបងប្អូនណាបាទហើយធានាឡានភិនភាកដូចបើការថតបង្ហាញអញ្ចឹងបងប្អូនណាបាទភិនភាកដូចការថតបង្ហាញអញ្ចឹងបងប្អូនបាទប្រភេទឡាននេះបងប្អូនណាឃើញអញ្ចឹងយើងជិះបានបាទ4នាក់5នាក់បាទមេឃក្តៅមេឃភ្លៀងបាទឬក៏ផ្លូវជិតផ្លូវឆ្ងាយវិញសុវត្ថិភាពមែនតើបងប្អូនណាបាទសុវត្ថិភាពមែនតើបាទហើយបើតម្លៃវិញប្រហែលនឹងម៉ូតូ PCX មួយគ្រឿងនោះបងប្អូនបាទតម្លៃម៉ូតូបាទ PCX ចង់ថ្លៃជាងឡាននេះផងបងប្អូនអើយបាទបាទចាំបងប្អូនឆ្លាញ់ពេញចិត្តសៀមមួយសៀមមួយណាបងប្អូនណាបាទសៀមមួយសៀមមួយបាទឥឡូវខ្ញុំទៅបង្ហាញគ្រឿងក្នុងបន្ថែមទៀតបាទបាទបងប្អូននេះមកបង្ហាញគ្រឿងក្នុងបងប្អូនអើយបាទគ្រឿងជ័រសាច់ជាងនៅស្អាតស្អាតបាទប្រភេទក្នុងលឿងបងប្អូនបាទពងសុវត្ថិភាពគ្រឿងជ័រវិញនៅស្អាតដូចគ្នាបងប្អូនណាបាទនៅស្អាតដូចគ្នាលេខគឺប្រភេទលេខអូតូបងប្អូនបាទលេខអូតូអញ្ចឹងងាយស្រួលក្នុងការប្រើប្រាស់ណាបងប្អូនសម្រាប់បងប្អូនដែលមិនទាន់ស្ទាត់ជំនាញក្នុងការបើកបោកក៏អាចបើកបានដែរបងប្អូនណាបាទហើយមុខម៉ាស៊ីនត្រជាក់មញ៉េណាបងប្អូនបាទមញ៉េយើងចាក់ជាមួយនឹង memory ចាក់ជាមួយនឹង bluetooth បានណាបាទដោតជាមួយនឹង flash ក៏បានដែរបងប្អូនបាទសំខាន់ពុកបងប្អូនបាទផ្នែកខាងមុខយើងជិះបាន2បងប្អូនបាទខាងមុខយើងជិះបាន2អ្នកបងប្អូនបាទហើយតលាសបងប្អូនបាទ
ចង់គេងសម្រាប់អ្នកអង្គុយអែបតកង់ហ្នឹងបងប្អូនបាទអាចគេងអាចអង្គុយបានបងប្អូនណាបាទអញ្ចឹងបងប្អូនដើម្បីរក្សាសុវត្ថិភាពបាទក្នុងការធ្វើដំណើរផ្លូវចិត្តផ្លូវឆ្ងាយបងប្អូនណាអាចមកមើលជាមួយនឹងការប្រើប្រាស់ជាមួយនឹងឡានបានតម្លៃធូរមែនតើបងប្អូនអើយបាទតម្លៃធូរមែនតើបងប្អូនបាទនេះឃើញទេគ្រឿងក្នុងគ្រឿងជ័រសាច់តាបលោមម៉ាស៊ីនត្រជាក់ត្រជាក់បាទអ្វីដែលផ្ដោតសំខាន់គឺលើម៉ាស៊ីនត្រជាក់បាទនៅត្រជាក់នៅបងប្អូនណាបាទម៉ាស៊ីនត្រជាក់ត្រជាក់បងប្អូនបាទបាទបងប្អូននេះមកខាងក្រោយទៀតហើយបងប្អូនបាទគ្រឿងជ័រសាច់ជាងបងប្អូនអើយស្អាតស្អាតចឹងបងប្អូនបាទប្រភេទក្នុងលឿងបងប្អូនណាបាទប្រភេទក្នុងលឿងស្អាតបាទកលិចទៅខាងក្នុងបាទជាមួយនឹងកៅអីស្រោមពុកបងប្អូនបងប្អូនបាទផ្នែកខាងក្រោយនេះយើងអាចជិះបាន3ទៅ4អ្នកណាបងប្អូនបាទជិះបាន3ទៅ4អ្នកអញ្ចឹងសម្រាប់សរុបទៅទាំងមុខទាំងក្រោយទាំងកៅអីមុខទាំងកៅអីក្រោយយើងអាចជិះបាន5ទៅ6អ្នកណាបងប្អូនណាបាទបើយើងអង្គុយយកតលាយ5អ្នកបាទអង្គុយរៀងឈៀតបន្តិច6អ្នកល្មមបងប្អូនណាបាទល្មមបាទហើយមើលនេះគ្រឿងជាប់សាច់អញ្ចឹងបងប្អូនហើយបាទទាំងមុខទាំងក្រោយបាទគ្រឿងក្នុងឡាននៅសំណុំតែម្ដងបងប្អូនណាបាទទាំងមុខទាំងក្រោយបាទគ្រឿងក្នុងឡាននៅសំណុំបងប្អូនណាសំខាន់ធ្វើដំណើរចិត្តឆ្ងាយបានសុវត្ថិភាពហើយម៉ាស៊ីនត្រជាក់ត្រជាក់បងប្អូនណាមិនបាច់ភ័យពីក្ដៅបាទមិនបាច់ភ័យបារម្ភពីមេឃភ្លៀងទេបងប្អូនអើយមានកូនតូចឬក៏យើងមានពុកម៉ែយើងចាស់ចាស់បងប្អូនណាត្បិតតែឡាននេះមិនថ្លៃទេបងប្អូនអើយបាទមិនថ្លៃមើលមិនលយបាទមិនសង្ហាដូចគេទេតែបើយើងនិយាយគិតពីសុវត្ថិភាពបងប្អូនណាធានាថាអែមបងប្អូនណាបាទគិតពីសុវត្ថិភាពធានាថាអែមតែម្ដងបងប្អូនបាទបាទបងប្អូនស្រឡាញ់ពេញចិត្តបាទកុំភ្លេចណាសៀមមួយសៀមមួយបាទបាទបងប្អូនបងប្អូននេះមកមើលជាមួយនឹងប្លុកម៉ាស៊ីនបងប្អូនបាទជាមួយនឹងការប្រើប្រាស់កម្លាំងម៉ាស៊ីន4ម៉ាស៊ីនបងប្អូនកម្រិតនៃការស៊ីសាំង100គីឡូតែ7លីត្រទេបងប្អូនហើយអញ្ចឹងយើងប្រើប្រាស់ចម្ងាយដីដល់ទៅ100គីឡូនោះបាទអញ្ចឹងបងប្អូនគិតមើលការធ្វើដំណើរផ្លូវជិតផ្លូវឆ្ងាយបាទបើយើងជ្រើសរើសដោយប្រភេទកូនឡានតូចនេះបាទតម្លៃបាទសមរម្យមែនតើបាទបើបងប្អូនគិតពីអត្ថប្រយោជន៍បាទសុវត្ថិភាពលេគ្រួសារបងប្អូនណាគួរជ្រើសរើសយកប្រភេទកូនឡានតូចនេះបាទតាមទឹកលុយបាទតាមធនធានដែលបងប្អូនមានណាបងប្អូនបាទយើងកុំអាហក់លោតទៅរកឡានស្រីខ្ពស់ថ្មីអីគេបងប្អូនណាយើងទិញតាមសមត្ថភាពរបស់យើងណាបងប្អូនណាយកទៅជិះបាទសុវត្ថិភាពបាទសម្រាប់ការធ្វើដំណើរចិត្តឆ្ងាយទៅផងដែរបាទបងប្អូនបាទឥឡូវខ្ញុំទៅបង្ហាញខាងក្រោយបន្តទៀតបាទបាទបងប្អូនបាទនេះមកបង្ហាញខាងក្រោយបងប្អូនណាបាទសម្រាប់បងប្អូនដែលធ្វើដំណើរបាទតាមបណ្ដាខេត្តបងប្អូនឬក៏យើងទៅដើរលេងដើរកំសាន្តបងប្អូននេះបាទគូតក្រោយនេះធំទលាយបាទយើងអាចដាក់របស់របរឬក៏សម្ភារៈផ្សេងៗបានបងប្អូនណាបាទគូតក្រោយធំទលាយសាច់ដៃស្អាតបងប្អូនបាទសាច់ដៃស្អាតមែនទែនបាទបងប្អូនសាច់ដៃស្អាតណាបងប្អូនណាបាទឡាននេះសាច់ដៃស្អាតអត់មានពុកអត់មានច្រេះទេបងប្អូនអើយបាទសាច់ដៃនៅសំណុំទាំងអស់កង់សគួសោដោយវិញនៅមកផ្លេរបស់បងប្អូនណាបាទកង់សគួសោដោយនៅមកផ្លេរបាទបាទអញ្ចឹងខ្ញុំបាទសូមធ្វើការបង្ហាញត្រឹមតែប៉ុណ្ណេះផងដែរបាទជាមួយនឹង Toyota Corolla ស៊េរីឆ្នាំផលិតឆ្នាំ96ឡានពណ៌ខ្មៅបាទដែលឡាននេះដាក់លក់ក្នុងតម្លៃត្រឹមតែជាង3000ដុល្លារតិចតួចទេបងប្អូនបាទស្រឡាញ់ពេញចិត្តគិតពីសុវត្ថិភាពបាទគិតពីគូសាតើយើងធ្វើដំណើរចិត្តឆ្ងាយប៉ះណាមិញមិនអោយមានគ្រោះថ្នាក់ឬក៏បញ្ហាផ្សេងផ្សេងបងប្អូនបាទជ្រើសរើសជាមួយនឹងកូនឡាននេះបានតម្លៃធូរមែនតើបាទតម្លៃផែម៉ូតូមួយគ្រឿងទេបងប្អូនណាបាទស្រឡាញ់ពេញចិត្តបាទកុំភ្លេចណាសៀមមួយបងប្អូនបាទសៀមមួយបាទ